សំណួរ ចូររៀបរាប់ពីប្រភេទសណ្ឋានដីនៃខ្ពង់រាបកម្អែភ្នំភ្លើង ចម្លើយ ខ្ពង់រាបកម្អែភ្នំភ្លើង វាគឺជាលទ្ធផលនៃលំហូរកម្អែភ្នំភ្លើងរាវហូរចេញពីស្នាមប្រេះបែកជាច្រើននៃបន្ទុះស្ងប់ ដែលគ្របដណ្ដប់លើផ្ទៃផែនដីរាប់ពាន់គីឡូម៉ែត្រការ៉េ។ សូមស្ដាប់ចម្លើយម្ដងទៀត ខ្ពង់រាបកម្អែភ្នំភ្លើង វាគឺជាលទ្ធផលនៃលំហូរកម្អែភ្នំភ្លើងរាវហូរចេញពីស្នាមប្រេះបែកជាច្រើននៃបន្ទុះស្ងប់ ដែលគ្របដណ្ដប់លើផ្ទៃដីរាប់ពាន់គីឡូម៉ែត្រការ៉េ។ សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផង ដើម្បីទទួលបានវីដេអូសំណួរចម្លើយថ្មីៗបន្ថែមទៀតសូមអរគុណ។